ចុច menu ហើយយើងខាច់មកកន្លែងរូបរូបនេះរូបសញ្ញាព្រួយនេះហើយលេខ1ហ្នឹងហ្នឹងសម្រាប់ first ណាលើកទី1ណា បាទ យើងយកអាក្រោមហ្នឹង advanced connection អាហ្នឹងស្រួលយកមកយើងយកអាលើគេហ្នឹងយើងយកអាហ្នឹងហើយចុច next វានឹង search ចឹងតមកយើងយកអាលើនេះ camera access point បាទ ហើយយើងយកអាហ្នឹងយើងយក easy connect តែប៉ុណ្្នឹងឯងហើយបន្តមកទៀតបើកទូរស័ព្ទបងបើកកន្លែង Wi-Fi បងចូលទៅកន្លែង Wi-Fi មកបើកហ្នឹងហើយ បងចូលទៅកន្លែង Wi-Fi ណាបងនឹងឃើញ Canon R5 នេះនេះឃើញអត់នេះ R5 ណាហេយើងចុចមកវាឲ្យយើងវាយ password យើងវាយតាមនេះ A F នេះសម្រាប់លើកទី1បងត្រូវវាយចឹងតែលើកក្រោយបងជាប់ទៀតមិនបាច់ទេ បាទ វាស្គាល់ស្រាប់ហើយវាជាប់ចឹងណាហើយមកយើងមកបើកហើយនេះយើងយកឥឡូវនេះសញ្ញាលេខបូកនេះ បាទ យើងយកមកតមកយើងរកពាក្យ Canon R5 បើបងសេរីថ្មីថ្មីវានៅលើទេនេះ Wi-Fi យើង allow វារហូត OK ចឹងឥឡូវវាមកប៉ុណ្ណឹងយើងអត់មានត្រូវភ្ជាប់អីទេនេះវាមកទៀតហើយឃើញទេវាលោតចឹងហ្មងចឹងយើងចុចប៉ុបហើយយើង confirm OK ចឹង8364 8364ត្រូវណា OK ប៉ុណ្ណឹងយើងបងយក shoot នេះហើយវានឹងលោតតែដោយសារនេះជា smartphone យើងយក keep trying Wi-Fi បើយើងយកឥឡូវនេះវានឹងផ្ដាច់ Wi-Fi ទៅប្រើ SIM អ៊ីនធឺណិតតែយើងអត់ត្រូវការអ៊ីនធឺណិតទេយើងជាប់ Wi-Fi ដើម្បីបញ្ជា បាទ យើង keep trying មិនខ្ញុំយកក្រោមណាអញ្ចឹងណានេះបងឃើញខ្ញុំចុច focus បាននេះចុច focus ហើយខ្ញុំថត OK បាទ OK អញ្ចឹង focus នេះមួយទៀតអញ្ចឹងហើយតមកខ្ញុំចុច back មកវិញអញ្ចឹងនេះ import image នេះជាកន្លែងដែលបងចង់យករូបណាយើងយក import image មកអញ្ចឹងនេះគឺជាតែរូបតែនៅក្នុងកាមេរ៉ារបស់យើងអញ្ចឹងបានថាយើងមានច្រើនរូបយើង select មកខ្ញុំចង់បានរូបនេះខ្ញុំចង់បានរូបនេះអញ្ចឹងមកខ្ញុំយក import នេះ បាទ យើងយក import មកបន្ទាប់មកអឺយើងយក allow full access នេះហើយកន្លែងនេះបើយើងបើកមួយមេអញ្ចឹងណា បាទ អញ្ចឹងអានេះយើងអត់បន្ថយយើងយក file សិនហើយយើងប្រើវារហូតនេះ movie quality យកពេញពេញហ្មងអញ្ចឹងព័ត៌មាន location យើងបិទបានតោះមកខ្ញុំ OK អញ្ចឹងវាចាប់ផ្ដើមដើរពេលដែលវាដើរពេញវាទៅ load ចូល gallery ទូរស័ព្ទបងឯងតែប៉ុណ្្នឹងចប់ហើយ។